ជំរាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់មករៀនភាសាកូរ៉េថ្នាក់បៃកោរបស់យើងថ្ងៃនេះដែរយើងរៀនមេរៀនបន្តគឺមេរៀនទី14ស៊ីបសាកួដែលមានចំណងជើងថាអ៊ីបនយ៉ុនហ៊ូអេយ៉ូហេងកាលកូអេអូមែនទេយើងសិក្សាវេយ្យាករណ៍ថ្ងៃនេះអំពីមុនប៉បអ៊ីលវេយ្យាករណ៍ទី1គឺទម្រង់អ៊ឺរីអ៊ឺកោយេយ៉ូមែនទេអ៊ឺរីអ៊ឺកោអេអូដែលទម្រង់អ៊ឺរីអ៊ឺកោអេអូនឹងកាលពីមុនយើងធ្លាប់សិក្សាបានម្ដងហើយនៅក្នុងមេរៀនទី9មែនទេឃូខ្វាដែលពេលនោះយើងរៀនទម្រង់អ៊ឺរីអ៊ឺកោអេអូនេះដែរប៉ុន្តែយើងរៀនអំពីឈូឈឹកមែនទេយើងរៀនអំពីការនិយាយសន្និមត់ការនិយាយស្មានណាថានឹងតើណាហើយថ្ងៃនេះទម្រង់អ៊ឺរីអ៊ឺកោអេអូដូចគ្នាគ្រាន់ថាគេនិយាយអំពីទម្រង់អនាគតកាលតាមពិតទម្រង់ទាំងពីរហ្នឹងវាស្រដៀងទៅគ្នាទេគ្រាន់ថាក្នុងសៀវភៅយើងគេបែងចែកឲ្យយើងងាយស្រួលរៀនអញ្ចឹងគេបែងចែកជាការស្មានមួយជាទម្រង់អនាគតមួយឲ្យដាច់ពីគ្នាតើអ្នកនេះអញ្ចឹងតែទម្រង់អ៊ឺកោអេអូហ្នឹងអាចប្រើបានពីរទី1ប្រើក្នុងការនិយាយស្មានថានឹងកើតមានរឿងអីមួយទី2ប្រើដើម្បីនិយាយអំពីគម្រោងឬគោលបំណងទៅពីអនាគតតើអ្នកនេះអូខេតោះអញ្ចឹងយើងទៅមើលសភៅវេយ្យាករណ៍របស់យើងហើយចាំយើងមកបកប្រែនៅឧទាហរណ៍របស់យើងជាមួយគ្នាអូខេអូខេអញ្ចឹងនេះគឺជាទម្រង់អឺឬកែអូដែលយើងប្រែថានឹងមែនទេតែទម្រង់អឺឬកែអូនេះគឺជាទម្រង់អនាគតកាលតោះនេះមីរ៉េមែនទេមីរ៉េជាទម្រង់អនាគតកាលដែលប្រើដើម្បីបញ្ជាក់ពីគម្រោងទៅអនាគតឬគោលបំណងចង់ធ្វើអ្វីមួយក្នុងពេលអនាគតមែនទេពេលយើងប្រើដើម្បីនិយាយអំពីគម្រោងឬក៏និយាយពីបំណងដែលយើងចង់ធ្វើទៅអនាគតទៅពេលខាងមុខណាអូខេហើយរបៀបប្រើដូចជាទម្រង់ការពីយើងរៀនមេធីមប៉ុណ្ណាគឺរាល់កិរិយាសព្ទដែលបញ្ចប់ដោយស្រៈឬព្យញ្ជនៈរីអ៊ឺត្រូវប្រើជាមួយនឹងអ៊ឺកោអេអូមែនរីអ៊ឺកោអេអូហើយរាល់កិរិយាសព្ទដែលបញ្ចប់ដោយព្យញ្ជនៈត្រូវប្រើជាមួយនឹងអ៊ឺកោអេអូមែនទេអញ្ចឹងអាព្យញ្ជនៈនេះយើងដករីអ៊ឺចេញមួយផងបញ្ញាភ្លេចទាំងអស់នេះអូខេតោះអញ្ចឹងជាមួយទាំងអស់នេះឡើយនេះផាឈីមីតាមែនទេផាឈីមីតាផាឈីមីអ៊ីសាយូយើងប្រើជាមួយទម្រង់អ៊ឺកោយេយោមែនទេមកតាមកគឺកោយេយោមែនថានឹងញ៉ាំយើងប្រែថានឹងជាទម្រង់អនាគតអ៊ីលតាអ៊ីលគឺកោយេយោមែននឹងអានកាដាកាលកោយេយោនឹងទៅពូដាភុលកោយេយោមែននឹងមើលអញ្ចឹងនឹងយើងប្រែជាទម្រង់អនាគតតកាអូខេតោះយើងមើលឧទាហរណ៍ជាមួយគ្នាតាហេវេយោហេងគឺកាតាទៅលេងអីទៅដើរលេងនៅក្រៅប្រទេសហេវេក្រៅស្រុកយើក្រៅស្រុកគឺក្រៅប្រទេសអញ្ចឹងដល់ពេលយើងប្រើជាមួយទម្រង់រីកោអេអូកាតាអត់មានផាឈីមមែនទេផាឈីមអបស៊ូទេយើងប្រើជាមួយរីកោអេអូនេះមែនទេអញ្ចឹងយោហេវេយោហេងគឺកាលកោអេអូមែនទេនឹងទៅលេងនៅក្រៅប្រទេសអូខេអ៊ីបនឈិនគូរឺម៉ាន់ណាតាមែនទេម៉ាន់ណាតាផាឈីមអបតាយ៉ាងឈិនគូរម៉ាន់ណាកោយេយោនឹងទៅជួបមិត្តភ័ក្តិ3번한국어책을읽어요មែនទេ읽다មែនទេអានសៀវភៅកូរ៉េយ៉ាងទៅពេលយើងនិយាយថាខ្ញុំនឹងអានសៀវភៅកូរ៉េយើងនិយាយថាម៉េច한국어책을읽을거예요អញ្ចឹងសម្រាប់ការនិយាយទូទៅក៏យើងនិយាយបែបហ្នឹងដែរកើកោយេយោមែនទេស្ចាយកើកោយេ읽을거예요អូខេ4번ឈុនហ្វារកលដាមែនទេកលដាធ្វើការខលទូរស័ព្ទអញ្ចឹងដល់ពេលថាខ្ញុំនឹងខលទៅឡៃនេះផាឈីមរីអ៊ឺលមែនទេអញ្ចឹងផាឈីមរីអ៊ឺលក៏យើងប្រើជាមួយនឹងរីអ៊ឺលកយេយកនេះដែរដែលយើងមើលនៅខាងលើនេះទាំងអស់នេះស្រៈនិងព្យញ្ញារីអ៊ឺលយើងប្រើរីអ៊ឺលកយេយកអញ្ចឹងឡៃលេខ4របស់យើងឈុនហ្វារកលដាអូខេឈុនហ្វារកលកយេយកកលកយេយកតថាអូខ្ញុំនឹងខតូរស័ព្ទអូខេយ៉ាងទម្រង់នេះបងប្អូនចាំមែនទេព្រោះយើងធ្លាប់រៀនមុនម្ដងហើយអញ្ចឹងយើងគ្រាន់តែដឹងថាទម្រង់រីកោអេគឺក្នុងការនិយាយស្មានឬក៏និយាយពីគម្រោងណាណាគាត់ហើយផាត់ឈីមីស៊ឹមញ៉ុនអ៊ឺកោអេផាត់ឈីមីអបស៊ឹមញ៉ុនរីកោអេយោមែនទេតោះអញ្ចឹងយើងយន់ស៊ឹបជាមួយគ្នាថាត្រេវ៉ាឬបានសងអាសេអូមែនទេសូមបំពេញប្រយោគឲ្យបានត្រឹមត្រូវតោះអញ្ចឹងយើងបំពេញជាមួយគ្នាអ៊ីលបន내일저녁에뭐할거예요따따ស្អែកពេលល្ងាចអ្នកនឹងធ្វើអ្វីយ៉ាងណាថាខាជោកទិលអាគោចោញោគឺ
먹다 받침이 있어요. 그냥 그 받침은 먹을 거예요. 만약 먹을 거예요. 이번 주 일요일에 뭐할 거예요? 이번 주 일요일 타이 아더 사브다니 다른 투 하바이면에 등산을 이게 할 거예요. 염능 날이랑 분홍. 오케이, 3번. 다음 달에 뭐할 거예요? 다음 달에 너희 갈 거라면 다른 애는 투 하바이. 캄보디아에 가다. 그냥 가다 받침이 없다. 그냥 이을 거예요. 캄보디아에 갈 거예요. 그냥 수야 솔직히 그래서 이런 거 거짓말 치라 얘네 그래서 언제 고향에 놀러 가요? 그래서 따뜻히 섞나 빼나면은 그냥 이다. 다음 달에 갈 거예요. 그때 갈 거라고 인정 좀 받은 롱롱 많이 편이야. 오케이, 4번. 5년 후에 뭐할 거예요? 다 프람시남 크라우 다 내는 투 하바이. 맨 한국어를 가르치다 받침이 없다. 그냥 가르칠 거예요. 맨에 가르칠 거예요. 그냥 프라바이 네 다녀오는 머리 비싸고 그래. 오케이, 이제 네 그지 가 프라바 두브롱 리을 거예요. 네 두브롱 보이시고 프라노 페 아나 굿. 또 하나 그래요. 오케이, 또한 장면 더 보여. 어디 하지 뭐 그래? 나 당시 봐서 사회 좀 그래. 나가 좀 뜨자. 장면 좀 봐. 이제 뒤에서 봐. 빛 나와 이제 거. 그럼 나 내일 주운 왕 본. 스미야서 봐. 니 그럼 나 바이러 상 스미 좀 봐. 민 미리 빛 내일 너 사람 뒤에서 봐. 사회 동안 프로그램 본 모이 거 알마. 하이 그럼 나 봐. 나 그럼 민 이제 거. 그럼 그럼 빛 그럼 모이 나 그럼 그럼 모이 내일 뭐 봐. 지 비싸 그만. 엄 따라 선들이 내일 그럼 너 봐. 이제 스미야 본나 장만 스파니 여태 석사 송찬 간페 강연 내일 점좀 봐.